ប្រភេទ disjoncteur នៅក្នុងនេះអ្នកទាំងគ្នាអាចមើលបានជាប្រភេទម៉ាប៉ូ MCB ដែលខ្ញុំបានប្រាប់ជូនអ្នកទាំងគ្នាហើយតាក់ទងតម្លៃរបស់វាអ្នកទាំងគ្នាអាចមើលបាននៅក្នុងនេះខ្ញុំបានប្រាប់អ្នកទាំងគ្នាម្ដងទៀតទៅវាមាន10អាំពែ16 20ហើយនឹង25 32តម្លៃរបស់វា3ដុល្លារដូចគ្នាហើយចំពោះតាក់ទងនឹង40អាំពែ50អាំពែ63អាំពែតម្លៃរបស់វា4ដុល្លារដូចគ្នាតែសួស្តីអ្នកធានាថានេះខ្ញុំចង់បង្ហាញអ្វីដែលមាននៅក្នុង stock ស្រាប់ហើយចង់បង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងអ្នកគ្នាអាចមើលនៅក្នុងនេះបាន disjoncteur ដែលមាន brand ម៉ាក Delixi របស់ក្រុមហ៊ុនសុត100%ស៊ីនដែលមានប្រអប់អញ្ចឹងនៅក្នុងនេះអ្នកទាំងគ្នាអាចមើលបានជាប្រភេទ MCB មកប៉ោអញ្ចឹងនៅក្នុងនេះវាមាន10អាំពែ16អាំពែ20អាំពែ25 42 40 50និង63អាំពែអញ្ចឹងតាក់ទងនឹងតម្លៃរបស់វាអ្នកទាំងគ្នាអាចមើលបានជាប្រភេទ disjoncteur MCB នេះវាមាន10អាំពែរហូតទៅដល់42អាំពែអញ្ចឹងតម្លៃរបស់វា3ដុល្លារដូចគ្នាហើយចាប់ពី40អាំពែរហូតទៅដល់63អាំពែតម្លៃរបស់វា4ដុល្លារអញ្ចឹងនៅក្នុងនេះតាក់ទងនឹងអត្ថប្រយោជន៍និងវាមានមុខងារនិងរបៀបនៃការប្រើប្រាស់អ្នកទាំងគ្នាអាចមើលបានខ្ញុំនឹងបង្ហាញជូនអ្នកទាំងគ្នាអញ្ចឹងខ្សែភ្លើងរបស់យើងតាក់ទងនឹងមួយហ្វាអ្នកទាំងគ្នាអាចមានខ្សែហ្វាមួយនិង nerd មួយអញ្ចឹងនៅក្នុងនេះអ្នកទាំងគ្នាអាចភ្ជាប់ជាមួយនឹងខ្សែហ្វាពីខាងលើនេះមកហើយភ្ជាប់ជាមួយនឹងខ្សែភ្ជាប់ជាមួយឧបករណ៍នៃការប្រើប្រាស់អ្នកទាំងគ្នាអាចភ្ជាប់ពីខាងក្រោមនេះមកអញ្ចឹងតាក់ទងនឹងប្រភេទ disjoncteur មួយប៉ូដែលជាប្រភេទ MCB នេះបានន័យថាគេអាចភ្ជាប់ជាមួយនឹងខ្សែ nerd ដែលគេប៉ុងហើយគេអាចប្រើរួមបានហើយចំពោះតាក់ទងនឹងខ្សែហ្វាអ្នកទាំងគ្នាអាចភ្ជាប់ជាមួយនឹង disjoncteur ផ្សេងៗគ្នាដើម្បីអាចបានន័យថាគ្រប់គ្រងនឹងការគ្រប់គ្រងពាក់ព័ន្ធអគ្គិសនីរបស់យើងអញ្ចឹងតាក់ទងនឹងប្រភេទ disjoncteur MCB នេះវាមានមុខងារនិងអត្ថប្រយោជន៍របស់វានៅពេលដែលអ្នកទាំងគ្នាអាចប្រើទៅពាក់ព័ន្ធអគ្គិសនីនៅពេលដែលលើបន្ទុកវាលោតកាត់ផ្ដាច់និងនៅពេលដែលគូស៊ីខ្វីខ្សែឆ្លងប៉ះគ្នាក៏វាលោតកាត់ផ្ដាច់ចិត្តតាក់ទងនឹងអត្ថប្រយោជន៍និងរបៀបនៃការប្រើប្រាស់វាមានលក្ខណៈបែបនេះហើយតាក់ទងប្រភេទ disjoncteur នេះអ្នកទាំងគ្នាអាចមើលបានវាអាចបានន័យថាល្អក្នុងការប្រើប្រាស់ធន់មាំប្រើប្រាស់បានយូរផងដែរហើយខ្ញុំបាទធានារបស់ថ្មីសិនសុត100%មានប្រអប់របស់ក្រុមហ៊ុនបែបនេះអញ្ចឹងតាក់ទងនឹងតម្លៃរបស់វានិងរូបភាពជាក់ស្ដែងខ្ញុំបាទបង្ហាញជូនអ្នកទាំងគ្នានៅក្នុងនេះអ្នកទាំងគ្នាអាចមើលបានខ្ញុំបាទមាននៅក្នុង stock ស្រាប់អញ្ចឹងអានេះគ្រាន់តែខ្ញុំបាទបង្ហាញជូនអ្នកទាំងគ្នាតាក់ទងនឹងរូបភាពជាក់ស្ដែងនិងតម្លៃដែលអ្នកទាំងគ្នាចង់ដឹងនិងតាក់ទងនឹងមុខងារនិងអត្ថប្រយោជន៍របស់វាផងដែរអញ្ចឹងប្រភេទ disjoncteur នៅក្នុងនេះអ្នកទាំងគ្នាអាចមើលបានជាប្រភេទម៉ាប៉ូ MCB ដែលខ្ញុំបានប្រាប់ជូនអ្នកទាំងគ្នាហើយតាក់ទងនឹងតម្លៃរបស់វាអ្នកទាំងគ្នាអាចមើលបាននៅក្នុងនេះខ្ញុំបានប្រាប់អ្នកទាំងគ្នាម្ដងទៀតទៅវាមាន10អាំពែ16 20ហើយនឹង25 32តម្លៃរបស់វា3ដុល្លារដូចគ្នាហើយចំពោះតាក់ទងនឹង40អាំពែ50អាំពែ63អាំពែតម្លៃរបស់វា4ដុល្លារដូចគ្នាអញ្ចឹងនៅក្នុងនេះបើសិនមកគ្នាចង់បានខ្ញុំបានមាននៅក្នុង stock ច្រើនទៀតអញ្ចឹងបើសិនមកគ្នាចង់បានអាចតាក់ទងតាមលេខទូរស័ព្ទឬក៏តាមលេខ Telegram ខ្ញុំបានបានខ្ញុំបាទសូមអរគុណ។